នស្រីបង្ខាំងដាក់ច្រវាក់នៅផ្ទះមេប៉ោះម្នាក់ព្រោះចង់បំបីចាញ់ពីគូដណ្ដឹងដោយសារតែចង់បានកូនប្រសាអ្នកទីក្រុងសហការឧបត្ថម្ភដោយសាប៊ូបណ្ដោះសសារ៉ាន់មកបាត់ជ្រោះជួយបានគ្រប់បញ្ហាស្បែកក្បាលអ្នកឯកទេសថែរក្សាសក់ម៉ាណារូបមន្តថ្មីសម្រាប់មេផ្ទះឆ្លាតវៃម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អយ៉ាងសិក្រប់ឯកទេសអាជីវកម្មរបស់លោកអ្នកវិតវីជាផលិតផលគ្រឿងបរិក្ខារទូរស័ព្ទដៃគុណភាពកម្រិតស្តង់ដារដើម្បីជីវិតទាន់សម័យទឹកដោះគោបាក់ឆុងផលិតពីទឹកដោះគោសុទ្ធ 100% Vigor ជាไอดอลរបស់លោកអ្នកកង្វឡុងជានិមិត្តសញ្ញាបរិក្ខារទូរស័ព្ទឈានមុខគេនៅកម្ពុជាផ្សារអូឡាំពិក Supermart មានតំណែងជាច្រើនមុខសម្រាប់ដំណើរការប្រចាំថ្ងៃរបស់លោកអ្នកកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2019មានការភ្ញាក់ផ្អើលមួយបានកើតឡើងដោយមានករណីចាប់កូនស្រីដាក់ច្រវាក់បង្ខាំងនៅផ្ទះមេប៉ោះនគរបាលបាក់អន្លង់ស្ថិតនៅក្នុងភូមិតាសំឃុំអូស្វាយស្រុកត្រពាំងប្រាសាទខេត្តឧត្តរមានជ័យព្រោះចង់បំបែកចែងពីគូដណ្ដឹងដោយសារតែចង់បានកូនប្រសាជាអ្នកទីក្រុងតែត្រូវបាននារីរងគ្រោះដឹងសមត្ថកិច្ចឲ្យជួយរកយុត្តិធម៌តាមប្រភពព័ត៌មានបានដឹងថានារីរងគ្រោះមានឈ្មោះសសណូអាយុ19ឆ្នាំបានអះអាងប្រាប់សមត្ថកិច្ចថានាងត្រូវបានម្ដាយបង្កើតប្រើហិង្សាបង្ខាំងចងនិងដាក់ច្រវាក់នៅក្នុងផ្ទះលោករដ្ឋដែលមានឈ្មោះហៅក្រៅនិងមានតួនាទីជាមេប៉ោះនគរបាលរដ្ឋបាលបាក់អន្លង់អស់រយៈពេល7ម៉ោងគឺតាំងពីម៉ោង3រសៀលរហូតដល់ម៉ោង10យប់ទើបដោះលែងព្រោះតែចង់បបែកចែងពីគូដណ្ដឹងរបស់នាងឲ្យទៅយកប្តីថ្មីដែលជាអ្នកនៅទីក្រុងហើយនាងទៅជាប់ពាក្យជាមួយគូដណ្ដឹងបានមួយថ្ងៃក៏ត្រូវម្ដាយបង្កើតធ្វើបែបនេះដាក់តែម្ដងការបង្ខំនេះត្រូវបាននាងប្រកែកមិនព្រមទទួលយកដាច់ខាតតួស្លាប់ក៏មិនអាចបែកគ្នាជាមួយគូដណ្ដឹងរបស់នាងបានដែរព្រោះនាងបានទុំមុនស្រគីរហូតមានផ្ទៃពោះ3ខែទៅហើយហើយការបង្ខំនេះតារដ្ឋដែលជាមេប៉ោះនគរបាលរដ្ឋបាលនោះបាននិយាយទៅកាន់ម្ដាយរបស់នាងតាមទូរស័ព្ទថាអ្នកធ្វើអញ្ចឹងខុសខើពេកហើយតែបានត្រឹមតែនិយាយព្រោះមិនអាចជួយអ្វីនាងបានទេព្រោះគាត់និងម្ដាយរបស់នាងគឺជាដន្លងនឹងគ្នាចំណែកលោកតារ៉ាត់ដែលជាមេប៉ោះបាក់អន្លូងបានបដិសេធថានារីដែលត្រូវម្ដាយចាប់ចងនិងដាក់ច្រវាក់នៅផ្ទះរបស់លោកនោះគឺលោកមិនបានដឹងរឿងអ្វីនោះទេព្រោះលោករវល់ជាប់ការងារនៅប៉ោះឯណោះចំពោះរឿងរ៉ាវនេះលោកអធិការនគរបាលស្រុកត្រពាំងប្រាសាទបានលើកឡើងថាលោកបានជួយធ្វើការអន្តរាគមន៍រួចហើយនៅពេលដែលម្ដាយតាមយាយីកូនស្រីរួចថែមទាំងបាននាំនាងឲ្យមកសម្រាកនៅកន្លែងធ្វើការរបស់លោកអស់មួយយប់ទៀតផងដើម្បីការពារសុវត្ថិភាពកុំឲ្យម្ដាយធ្វើបាបហើយលោកបានកោះអញ្ជើញម្ដាយនារីរងគ្រោះមកបំភ្លឺនៅក្នុងករណីបង្ខាំងកូនស្រីខុសច្បាប់ដែរតែពួកគាត់មិនព្រមចូលបំភ្លឺនោះទេចំណែករឿងនារីរងគ្រោះលោកបានបញ្យល់ថាបើស្រឡាញ់គ្នាបដូរផ្ដាច់ជាមួយគូដណ្ដឹងយ៉ាងនេះនាងអាចដឹកដៃគូដណ្ដឹងមកចុះអត្តាស៊ីវិលលិខិតទទួលស្គាល់អពីពីពីនៅសាលាខុំបានចំណែករឿងរបស់ម្ដាយដែលសាមានពាក្យបណ្ដឹងរបស់កូនទៅហើយគឺមិនអាចរួចខ្លួននោះទេនាងខ្ញុំអាចស្នាប់កម្មវិធី TVFB 99វិនាទីសហការឧបត្ថម្ភដោយ Vigor ជា idol របស់លោកអ្នកសាប៊ូបណ្ដោះសសារ៉ាន់មកបាត់ជ្រោះជួយបានគ្រប់បញ្ហាស្បែកក្បាលអ្នកឯកទេសថែរក្សាសក់កង្វឡុងជានិមិត្តសញ្ញាបរិក្ខារទូរស័ព្ទឈានមុខគេនៅកម្ពុជាទឹកដោះគោបាក់ឆុងផលិតពីទឹកដោះគោសុទ្ធ 100% យ៉ាងសិក្រប់ឯកទេសអាជីវកម្មរបស់លោកអ្នកវិតវីជាផលិតផលគ្រឿងបរិក្ខារទូរស័ព្ទដៃគុណភាពកម្រិតស្តង់ដារដើម្បីជីវិតទាន់សម័យផ្សារអូឡាំពិក Supermart មានតំណែងជាច្រើនមុខសម្រាប់ដំណើរការប្រចាំថ្ងៃរបស់លោកអ្នកម៉ាណារូបមន្តថ្មីសម្រាប់មេផ្ទះឆ្លាតវៃម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អទាញយក One FKX និង FTV FB Eleni ដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័ស